ជំរាបសួរបងបងសុខសប្បាយជាតិទេបងបងចា OK បងសម្រាប់ថ្ងៃនេះផងដែរពីពេកឌីតាបងអឺសុំជិញជាមួយនឹងវីដេអូត្បូងបងណាចាបងសម្រាប់មកប្រអប់ដែលនៅលើដៃរបស់ខ្ញុំនេះទឹកស្អាតមែនតែនហើយសម្រាប់កកដាក៏សាយធំដែរបងចាបងសម្រាប់បងនេះគឺសាច់ឡតណាអត់មានបែកអត់មានស្នាមទេហើយសម្រាប់ទំហំរបស់គេចាបងក្របមួយគឺទំហំ2លីកន្លះដល់2លី3ដល់2លីកន្លះបងហើយក្របកដាទំហំ4គុណនឹង6លីសេរី2គ្រាប់1ការ៉ាត់10បងមានន័យថាមួយគ្រាប់55សតាងបងហើយសម្រាប់តម្លៃរបស់គេមកប្រអប់នេះសម្រាប់បងបងយកធ្វើគូកវលបងណាតម្លៃត្រឹមតែ250ដុល្លារជូនបងបងទេចាបងចឹងសម្រាប់បងណាដែលស្រឡាញ់អាចចូល chat បានណាបងណា OK បងតោះបងខ្ញុំសុំទៅជាមួយនឹងមកប្រអប់ទៀតបងចាបងសម្រាប់មកប្រអប់នេះគឺប្រភេទត្បូងកដៀងសេងកាងបងចាដាច់ស្តុកយូរហើយបងណាទៅតែស្នៃរួចទេបងចាបងសម្រាប់កដៀងសេងកាងដែលនៅប្រអប់របស់ខ្ញុំនេះនិយាយមកទៅមួយសេតនេះគឺយើងបាន3មុខបងកវលខ្សែដៃជាមួយនឹងបតោងបងបងអត់ស្រឡាញ់ជាលក្ខណៈបតោងបងធ្វើជាចិញ្ចៀនក៏បានដែរណាបងសម្រាប់គ្រាប់មូមូនេះគឺទឹករបស់គេស្អាតលក្ខណៈប្រភេទសាច់កញ្ចក់អស់បងចាហើយសម្រាប់តម្លៃរបស់គេក៏ពិសេសដែរសម្រាប់ទំហំមូលគឺ2លីដល់2លី8ហើយសម្រាប់គ្រាប់ក្តារគឺទំហំ5គុណនឹង6លីបងចាបងស្អាតអត់មានបែកទេណាបងណាសម្រាប់ទឹករបស់គេគឺប្រភេទខៀវសេងកាងបងចា OK បងសម្រាប់តម្លៃរបស់គេក៏ពិសេសដែរមកប្រអប់នេះគឺតម្លៃគិតជូនបងត្រឹមតែ290ដុល្លារទេហើយសម្រាប់ចំនួនក្រាតគឺ16ក្រាត68ស្តាងអញ្ចឹងសម្រាប់បងបងស្រឡាញ់ពេញចិត្តអាច screenshot ថត chat ចូល page បានណាបងណាចា OK បងតើខ្ញុំទៅជាមួយនឹងមកប្រអប់ទៀតបងចាបងសម្រាប់មកប្រអប់នេះគឺប្រភេទចម្រុះពណ៌ចម្រុះរាងបងចាមានតែមកប្រអប់ទេណាបងណាបងសម្រាប់ចម្រុះពណ៌ចម្រុះរាងនេះនិយាយមុនទៅមានគ្រាប់ខ្លះក៏រៀងជាប់សរាយតិចតួចដែរណាបងណាចាប៉ុន្តែសម្រាប់ពណ៌របស់គេឆ្លាស់គ្នាស្អាតខ្លាំងមែនតែនបញ្ជាក់ជូនណាបងណាសម្រាប់មកប្រអប់នេះចម្រុះពណ៌ចម្រុះរាងនេះគឺសិតតែប្រភេទសាច់រឹងទាំងអស់មានបុតបង្កចៈតទឹមតាឡាជាមួយនឹងខៀវសេងកាងបងចាបងសម្រាប់មកប្រអប់នេះធានាជូនណាបងណាគឺទឹករបស់គេឆ្លាស់គ្នាល្អហើយសម្រាប់សាច់គឺត្បូងសាច់រឹងទាំងអស់ចាបងចឹងសម្រាប់បងបងអាចស្រឡាញ់របៀបលក្ខណៈខ្ជូតខ្ជូតឬក៏ម៉ូតប្លែកប្លែកបងបងអាចយកលក្ខណៈចម្រុះរាងចម្រុះពណ៌នេះបានណាបងចាសម្រាប់សាយរបស់គេក៏ធំធំដែរបងក្នុងមួយគ្រាប់គឺទំហំសេរី3លីកន្លះ4លីឡើងរហូតដល់5គុណនឹង6តែខ្ញុំបញ្ជាក់ណាសម្រាប់គ្រាប់ខ្លះក៏មានជាប់លក្ខណៈរៀងស្រាយតិចតួចឬក៏មួយឆ្នូតពីរឆ្នូតដែរបងចាប៉ុន្តែសម្រាប់ទឹករបស់គេនេះគឺភ្លើងស្អាតចាបងសំខាន់ជាក់ស្ដែងដូចបងឃើញចឹងហើយសម្រាប់តម្លៃរបស់គេក៏ពិសេសដែរបងសម្រាប់មកប្រអប់នេះមាន23ការ៉ាត់20តម្លៃត្រឹមតែ280ដុល្លារជូនទេមានតែមកប្រអប់ទេណាបងណាអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់បងបងទិញយកទុកលក្ខណៈធ្វើជាខ្សែដៃឬក៏ធ្វើជាលក្ខណៈស្វារ៉េមកជុំកចម្រុះរាងចម្រុះពណ៌ចាអាចដីលោកមកប្រអប់នេះបែនបងណាចា OK តបងខ្ញុំទៅជាមួយនឹងមកប្រអប់ទៀតបងណាចាបងសម្រាប់មកប្រអប់នេះគឺប្រភេទត្បូងបុតបងណាចាបុតទឹករបស់គេលក្ខណៈពណ៌យ៉ាងមាសបងចាលក្ខណៈទឹកដិតបងណាហើយសម្រាប់ត្បូងគឺសាច់ឡតភ្លើងបងណាអត់មានបែកទេចាបងសម្រាប់សាយរបស់គេគឺទំហំចាប់ពី4លី8គុណ5លី8ដល់5លី3គុណនឹង6លី8បងសេរីសិតតែ70សតាងរហូតដល់1ការ៉ាត់25សតាងក្នុងនឹងណាចាទាំងអស់គឺមាន21ការ៉ាត់65សតាងតម្លៃរបស់គេត្រឹមតែ1ការ៉ាត់25ដុល្លារជូនបងបងទេអញ្ចឹងសម្រាប់មកប្រអប់នេះតម្លៃត្រឹមតែ540ដុល្លារជូនបងបងទេណាបងណាចាអញ្ចឹងសម្រាប់បងបងណាដែលស្រឡាញ់ពេញចិត្តជាមួយនឹងត្បូងបុតទឹកមាសនេះបងបងអាច chat ចូល page បានបងណា OK បងអរគុណច្រើនជួបគ្នាវីដេអូក្រោយៗទៀតណាបងណាចាជម្រាបលាបងបង។